គណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមរៀបចំសន្និបាតបូកសរុបការងារបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022គណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមបានរៀបចំសន្និបាតបូកសរុបការងារបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022នាព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2022នៅមជ្ឈមណ្ឌលយុថៃកំពង់ចាមក្នុងសង្កាត់សំបូរមាសក្រុងកំពង់ចាមក្រោមអធិបតីភាពអាយុដំអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមពិធីនេះក៏មានការអញ្ជើញចូលរួមពីអាយុដំជាអភិបាលរងខេត្តលោកស្រីប្រធានមន្ត្រីអង្គភាពក្នុងខេត្តរួមជាមួយអ្នកពាក់ព័ន្ធជាច្រើនរូបទៀតផងដែរបើតាមលោកស្រីយឹមសុធានីប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមបានឲ្យដឹងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022នៅក្នុងខេត្តកំពង់ចាមមានគណៈបកនយោបាយចំនួន13គណៈបកបានចូលរួមប្រគល់ប្រជែងដើម្បីដណ្ដើមយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ចំនួន817អាសនៈនឹងមានអ្នកបោះឆ្នោតចំនួន494,050នាក់ក្នុងនោះអ្នកបានចេញទៅបោះឆ្នោតស្មើនឹង 79.90% នៃចំនួនអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2021មានចំនួន 618,338 នាក់លោកស្រីយឹមសុធានីបន្តថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022បានប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវយុត្តិធម៌មានសន្តិសុខស្ដាប់ធ្នាប់ល្អនិងគ្មានអំពើហិង្សាឡើយជាលទ្ធផលបណ្ដោះអាសន្នគណៈបកចំនួន5បានទទួលអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ទី1គណៈបកប្រជាជនកម្ពុជាទទួលបាន616អាសនៈទី2គណៈបកភ្លើងទៀនទទួលបាន196អាសនៈទី3គណៈបកខ្មែរស្រឡាញ់ជាតិទទួលបាន3អាសនៈ4គណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យទទួលបាន1អាសនៈនិងទី5គណៈបកយុវជនកម្ពុជាទទួលបាន1អាសនៈនេះឱកាសនោះឯកឧត្តមអ៊ុនចន្ទាអភិបាលខេត្តកំពង់ចាមបានថ្លែងការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់មន្ត្រីគ្រប់លំដាប់ថ្នាក់នៅគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទអញ្ញាធរដែនដីគណៈបកនយោបាយអង្គការមិនមែនរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធទាំងអស់ដែលបានខិតខំប្រឹងប្រែងជំនះគ្រប់ឧបសគ្គដើម្បីឲ្យការរៀបចំការបោះឆ្នោតប្រកបដោយសន្តិសុខសុវត្ថិភាពសេរីត្រឹមត្រូវយុត្តិធម៌តម្លាភាពនិងមានភាពសម្ងាត់និងមានភាពសម្ងាត់ដោយលទ្ធផលដែលទទួលបានថ្មីៗកន្លងមកនេះធ្វើឲ្យមានការកោតសរសើរទាំងមតិជាតិនិងមតិអន្តរជាតិអាយុដំអភិបាលខេត្តបានបន្តទៀតថាការបោះឆ្នោតបានបញ្ចប់ទៅដោយជោគជ័យហើយដូច្នេះក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ត្រូវចូលកាន់តំណែងរួមគ្នាធ្វើការរួមគ្នាដោះស្រាយបញ្ហារួមគ្នាបម្រើប្រជាពលរដ្ឋដោយមិនឈលលើគោលការណ៍កម្មវិធីនយោបាយរបស់ខ្លួនយកមកអនុវត្តលើមុខងារជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នោះទេពោលគឺត្រូវតែបម្រើប្រជាពលរដ្ឋដោយឈលលើគោលការណ៍ច្បាប់នៃប្រទេសរបស់យើងThank you.
tôi chọc à. ជាលទ្ធផលនៃការពិភាក្សានេះគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមបានវាយតម្លៃខ្ពស់ចំពោះក្រុមទាំង5ដែលបានបញ្ចេញនូវមតិយោបល់របស់ខ្លួនពាក់ព័ន្ធនឹងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ5ឆ្នាំ2022កន្លងទៅ ក្នុងការបញ្ចេញមតិយោបល់របស់ក្រុមនីមួយៗគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមបានយល់ឃើញថាពិតជាមានសារៈសំខាន់ណាស់និងសូមវាយតម្លៃខ្ពស់លើសកម្មភាពនេះជាទិសដៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមនិងពំនាំនៅរាល់ខ្លឹមសារពិភាក្សាក្រុមដែលបានលើកឡើងនេះទៅដាក់ជូនលើការពិភាក្សាសន្និបាតរបស់កលជបនាថ្ងៃទី6, 7ខែកក្កដាឆ្នាំ2022នៅខេត្តព្រះសីហនុនាពេលខាងមុខនេះ លោកស្រីយឹមសុធានីប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមមានប្រសាសន៍ថាគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមនេះខ្ញុំមានកិត្តិយសសូមសម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះវត្តមានអាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលបានជួបឱកាសដ៏មមាញឹកអញ្ជើញចូលរួមក្នុងឱកាសអង្គសន្និបាតរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ5ឆ្នាំ2022របស់គណៈកម្មការរ
ខ្ញុំសូមថ្លែងអំណរគុណផងដែរចំពោះបទអន្តរាគមដែលមានអត្ថន័យយ៉ាងជ្រាលជ្រៅព្រមទាំងមតិចូលរួមពិភាក្សាផ្ដល់យោបល់យ៉ាងយកចិត្តទុកដាក់លើប្រធានបទនីមួយៗក្នុងដំណើរការរៀបចំការបោះឆ្នោតរបស់អាដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាសមាជិកសមាជិកានៃអង្គសន្និបាតដែលសកម្មភាពទាំងនេះបានបង្ហាញឲ្យឃើញពីការចូលរួមចំណែកយ៉ាងសំខាន់របស់អាដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាភាគីពាក់ព័ន្ធការបោះឆ្នោតទាំងអស់ក្នុងការកែលម្អនៅរាល់ការអនុវត្តនៃដំណើរការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នីពេលនេះដើម្បីឲ្យការបោះឆ្នោតសកលឆ្នាំ2023ខាងមុខបានកាន់តែល្អប្រសើរឡើងគណៈអធិបតីភ្ញៀវកិត្តិយសសមាជិកសមាជិកានៃអង្គសន្និបាតទាំងអស់ជាទីគោរពយោងតាមសេចក្តីសម្រេចលេខ043កើចោបសសរើចុះថ្ងៃទី31ខែមករាឆ្នាំ2022ស្ដីពីការដាក់ឲ្យប្រើប្រព័ន្ធបច្ចេកវិទ្យាក្នុងដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022បានដាក់ឲ្យប្រើដូចខាងក្រោម1កម្មវិធីគ្រប់គ្រងការចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយចូលឈ្មោះបោះឆ្នោត2កម្មវិធីចេញ IR ជូនប្រជាពលរដ្ឋ3កម្មវិធីត្រួតពិនិត្យទៀងទាត់និងបូកសរុបលទ្ធផលនៃការបោះឆ្នោតទោះបីស្ថិតក្នុងស្ថានភាពថ្មីដូចនេះក្តីដោយមានឆន្ទៈមោះមុតនឹងការអំណត់ព្យាយាមរបស់មន្ត្រីបោះឆ្នោតគ្រប់លំដាប់ថ្នាក់បានធ្វើឲ្យដំណើរការរៀបចំការបោះឆ្នោតរបស់យើងប្រព្រឹត្តទៅបានដោយរលូនប្រកបដោយដំណើរការយុត្តិធម៌និងសុខសុវត្ថិភាពគ្រប់ពេលវេលាគ្រប់ទីកន្លែងហើយត្រូវបានសាធារណមតិមានការអបអរសាទរគួរឲ្យកត់សម្គាល់សមត្ថភាពរបស់ឆ្នោតដែលបានសម្រេចគឺអាស្រ័យដល់មានការចូលរួមចំណែកដ៏ខ្លាំងក្លាប្រកបដោយស្មារតីទទួលខុសត្រូវពូកពីក្រុមមន្ទីរអង្គភាពអាជ្ញាធរដែនដីកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទគណៈបកនយោបាយសមាគមនិងអង្គការក្រៅរដ្ឋាភិបាលអន្តរជាតិព្រមទាំងប្រជាពលរដ្ឋទូទាំងខេត្តចាប់តាំងពីពេលចុះឈ្មោះបោះឆ្នោតរហូតដល់ពេលចុះបញ្ជីបេក្ខជនគណៈបកនយោបាយការឃោសនាបោះឆ្នោតការបោះឆ្នោតការរកសន្លឹកឆ្នោតក្នុងថ្ងៃបោះឆ្នោតនាថ្ងៃទី5ខែមិថុនាឆ្នាំ2022ជាថ្ងៃចុងក្រោយខ្ញុំសូមអរគុណនិងកោតសរសើរចំពោះការយកចិត្តទុកដាក់របស់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ពិសេសអាដាមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមដែលបានបង្កលក្ខណៈគ្រប់យ៉ាងក្នុងការណែនាំរដ្ឋបាលមូលដ្ឋានក្រុងស្រុកនិងឃុំសង្កាត់ឲ្យអនុវត្តបានល្អប្រសើរនៅទួលនីតិប្រតិភូកម្មអំណាចដែលក្រសួងមហាផ្ទៃនិងកោចបោបានប្រគល់ឲ្យធ្វើជាតំណាងខ្លួនក្នុងការចោះឈ្មោះវឆ្នោតការធ្វើ IR ជូនប្រជាពលរដ្ឋសម្រាប់ការចោះឈ្មោះវឆ្នោតនិងការបោះឆ្នោតផងដែរ
Sôm ô côn chấm bố khả nạ bà chia ca ai cập hiệp rõt tà ba xả lạc hết. Prom tiền con cầm lăng tiền bày bọc hết. Ông ca đại ban riêng chồng phèn ca. Cả bắt đo là cầm lăng ca bia sàn sọc sở vật tập hiệp. Cục đâm nạ ca bó chân áo đòi khám miên ca bấm phát bấm phấy. Nâng ấm bơ hăng xa nà mùi ca lăng lòi. Phở ai bà chia bó rõt miên phiệp phay khá lạc rưu bạc bó đo đâm nạ ca để ca bó chân áo chơi rưu cồng rõ xa không dân cắt à nát đi bàm chân áo bí bó mà phay bí rõ bó khát dương đi lòi. Xông bó con chấm bố khả nạ bạc dô bài chấm nôn đập bầy để bán cho bánh chi bạc chôn phơ ca bó cốt bật chênh ca bó chân áo chơi rưu cồng rõ xa không dân cắt khăn nông khai cầm phong chám. Hồi để bán dọc chất tốc đạn ạ nô vọt dàng trăm trời nâng sức. Nâng phía được cách bọc luôn sổ tạm chạp bọt bánh chía, đi tệ vị thí, nâng cọng xa lạ thọ, bọc cọp đòi phiếp thay thân ố, nâng ca tỏ tu khóc trời cổ. Chỉ mùi ní phong đá, xong xong tay nâng ca cao tỏ xa, ô côn chồng phù khả nạ bạc dô bái, ông ca ca rõt tháp bí bà, đại bát đạc nẹ nghe nâng nẹ sẵn kết ca, sẵn kết mơ đầm nai ca, nâng ca bọc chân áo, ca rộp sẵn lập chân áo, nơi tam ca ra lại niên ní. Đàm bây chia xa xây, chui đăng lứ, bị phiếp pro cả đấy, nâng mần pro cả đấy xem xên, khăn ông cách bảo tập bát ca bỏ chân áo, nâng rộp xa lập chân áo, đọc bọc mần trầy ca ria lây bỏ chân áo. Phim xông xâm tay o con nhầm bố, mần trầy, bỏ chân áo cực lục đạp thân ạ. Đại chỉ nít chì ca, bàn khất khom, chi diêm dục chất tục đại, o phi cầm lăng cai cầm lăng chất, nâng bà nhà nhìn bầm pinh phía được cách, đó ở đông ở đóng, bảo cóp đau xe mà ở đây tờ tu khó trời cấp bước. Rồi hốt tờ tu ban xe mật phòng của chị ti một tờ nạc. Cái này thấp ở đây nâng phí nhu kê đề dũa, xe mát chất xe mát tí ca nâng ông sàn đà bát đem bùl chị ti cơ rục. Chà lông tam bắt ơn tà ra cúng, nâng ca chô ruộng bị phía xa, phát bà đô dô bò, rồi dạ bê mùi bậc ní. Ông sàn đà bát bán cấp xong có nơi xa cam áp hiếp, ạ xa cam. Bạn nhà hàng bà chôm mùi chùm nuôn, khăn ông ấm lông bên để cách bọt tập bát ca, riêng chôm ca bọt chân áo, chứ rơ rơ cồng rọc xa không dân cắt ở nạp tì bàm chân nằm bì bọn và phây bí. Hồi đại ác ao dương, đọ xa lông ba nơi mê riêng bắt bì sao, nâng xâm rạp dọc tay bà chôm bốc xa rộng xoan bà thân nạc chết rồi bỏ cơ chôm bó, nâng khách bà xe nụ, nghĩa thay ngay tì bàm mùi, tì bàm bì khai cả đá chân nằm bì bọn và phây bí kháng mục nỉ. Đảm bây bắn to, cái tầm rộng ca bó chân áo, tới tam ca cầm nọt này chạy bạc, nâng bắn to cách giả hạ ca chỉ môi kiện kỳ bẹp bọn khăn ông đầm nai ca, cái tầm rộng ca bó chân áo. Chỉ môi ní, anh đã lao tam chạy bạc, sẽ đầy bị ca bó chân áo, bẹp bọn, cơ cho bó, lơ khó bó, miền phía cách xâm khăn, anh đã vọt bắn to cử. Cá bị nất bình chi chú mua, nâng ca cho chú mua bó chân áo chân năng bí bọn và phây bí, nâng ca, Trìm ca bó chân áo chứ đơn tăng tầm năng riêng ả nát tì bàm bì chân năng bì bòn mà phẩy bầy. Sơn nà bát xông lực xin áo đo phía kì bẹp bòn tặng ọc. Xông bắn tò, chô ruông đó cách giả hạ ca. Chỉ mũi cơ thơ khô bó, lơ thơ khô bó, tám tuôn nế tì. Đảm bây thơ áo đầm năng ca riêng chom ca bó chân áo kháng mốc. Bán bọc rất tờ, căn tay bó xa thảm tiệt. Xông chô ruông. Rồi bóng thiện kỳ phẹp bọn tiếng ọc, cứ chỉ thiệt chôn muối, đai mần ai khá bác ban khăn ông ca cài lòng ô ca bọt chân ọc. Chỉ tiết bằng chọc, dương khá nhông tiếng ọc này xong cực chun po và sức tập bò cháy đó, ạ đóm lúc nhóm tiêu cần ạ thấp ở đấy, xa mát chất xa mát chí ca này ông xa nó bát tiếng bốn. Xong chuốc bó tiết nơi bốt tập bò tiếng bốn bó ca cứ ả dụ văn nặng sọc hạ bò lẹ cầm bay khliên khliên lòi. Nâng xô bó ca bất ơn sân bát bốc sở rộp ca nghe bó chân áo chơi rơi cồng rộp xa không sân cắt ả nắp tí pram rộ bó cơ thơ khô bó khai cầm bông chán chặt bí bê đi tỏ tử trả sông ổ cùng.